ជំរាបសួរបងប្អូនមកទៀតហើយចារវល់មួយថ្ងៃរវល់បងប្អូនមកអមដល់ពេលមកក្រោយផ្ទះថ្ងៃសៅរ៍ចាដល់ពេលមកក្រោយផ្ទះផ្កាទ្រាប់ពេញទៀតហើយបងប្អូនអើយគួរឲ្យស្រឡាញ់ណាស់មកណាបងប្អូនណាអើយចា ហើយញ៉ាំអត់អស់ទេបងប្អូនហើយញ៉ាំអត់តនេះឥឡូវទុំអស់ទៀតបាទចាចាបងប្អូនណាដឹងថាអខ្ញុំបេះហើយខ្ញុំបេះដាក់ទូទឹកកកឲ្យវាខកឲ្យបងប្អូនប៉ុន្តែញ៉ាំអត់តាន់ចាញ៉ាំអត់តាន់បងប្អូនហើយញ៉ាំអត់តាន់គឺទុំណារវល់ធ្វើការធ្វើអីផងបេះវិញថាញ៉ាំស្លកកូធ្វើអប្រហុកខ្ទីអីចឹងណាបងប្អូនចាប៉ុន្តែបើញ៉ាំអត់តាន់មួយដើមហ្នឹងញ៉ាំអត់តាន់ទេឥឡូវចេញផ្កាទៀតអីមានអាទុំមានអាស្គៀវមានអាខ្ចីនេះចាបងប្អូនបងប្អូនណាចង់បានដាក់ comment ឲ្យខ្ញុំមកខ្ញុំបេះអាជូនបើថាចង់បានចាប៉ុន្តែបាននៅក្នុងអាមេរិកទេណាបងប្អូនណាចាពួកអីញ៉ាំអត់តាន់ហ្មងបងប្អូនញ៉ាំអត់តាន់ទេចាគឺទុំបេះទុកឲ្យបេះទុកក្នុងទូទឹកកកឲ្យបងប្អូននេះចាមកណាផ្លែទុំហើយវាទុំនេះខ្មៅខ្មៅណាខ្មៅខ្មៅហ្នឹងយើងដាក់បដោបានហើយបងប្អូនអ្នកណាចង់បានពូជអីតម្លាក់ comment ឲ្យខ្ញុំមកទៅខ្ញុំដាក់ជូនចាចានេះហើយឥឡូវផ្កាមកទៀតហើយញ៉ាំអត់ទាន់ទេឥឡូវញ៉ាំអត់ទាន់ហើយផ្កាមកទៀតហើយបងប្អូនអើយចាសបោសបាយណាស់សិតទ្របទ្របពេញក្រោយផ្ទះបងប្អូនសិតទ្របសម្បត្តិចាថារឿងទ្របវិញច្រើនណាស់បងប្អូនមើលសិតទ្របទ្របហើយសិតផ្លែទៀតបងប្អូននិង cherry ខ្ញុំផ្លែផ្កាផ្លែហើយនេះ apricot ខ្ញុំធំធំហើយប៉ុន្តែខែ8អីបានញ៉ាំបានខែ8ចា cherry ហ្នឹងបានញ៉ាំមុនគេពេលវាឆាប់បានញ៉ាំមុនគេផ្លែឈើចាប៉ុន្តែទ្របនេះចាបងប្អូនអើយញ៉ាំអត់ទាន់ទេឥឡូវបេះទុកកបេះហើយដើមទៅក្រៅលបងទៀតបងប្អូនមើលអាចុងកពូហ្នឹងដឹងថាដឹងអសល់ទុំចោលទៀតបងប្អូននេះមើលណែមើលណែអូយស្រឡាញ់បងប្អូនហ្នឹងមកផ្កាបេះដល់ផ្លែបងប្អូនចាអាហ្នឹងកាប់មេចោលខ្លះផងចាកាប់មេចោលខ្លះទៅវាដុះមកថ្មីទៀតហើយបាទនេះទុំអានេះទុំតម៉េចនេះចាទុំជ្រូកទុំជ្រូកហើយវាដុះអឺពេលនេះវាត្រូវចេញដើមដុះកូនពូជថ្មីមកទៀតអានោះហៀលបងចាហៀទៅលបងក្រៅហើយបងប្អូនចាអស់នេះសិតតែមែកថ្មីថ្មីវាដុះមកបងប្អូនម្នាក់ចាហើយមើលដើមគេដើមគេប៉ិនក៏ផ្លូវហ្នឹងបងប្អូនចាចាបងប្អូនណាចង់បានដាក់នៅក្នុង comment មកបងប្អូនអើយខ្ញុំដាក់ទៅជូនប៉ុន្តែបាននៅក្នុងអាមេរិកទេចាចាណែចង់បានពូជចង់បានអារបស់អឺថ្មីខ្ចីខ្ចីទៅធ្វើម្ហូបចាបានចាចាបងប្អូនឃើញវាល្អពេកចាអីហើយតកូនខ្ញុំបានប៉ុណ្ណេះស្ងួតអស់លេងហើយ។ ចាហើយនោះដើមត្រឡប់ដើមត្រឡប់ផ្កាអូយក្តាប់ឡើងបាក់មែកបងប្អូនខ្ញុំខ្លាចដល់ពេលវាផ្លែធំទៅបាក់មែកហើយមែកគេតូចប៉ុណ្ណឹងកូនដៃហើយផ្លែនោះផ្លែដល់ចាផ្លែពេញដើមបងប្អូនហឹមចានៅដើមត្រឡប់បងប្អូនចានេះផ្លែដើមក្រមឆ្នាំមុនបាក់មែកដុះវាផ្លែច្រើនចា ចាអរគុណបងប្អូនចាជួយ share វីដេអូហើយ subscribe បាយ family ខ្ញុំផងចាចាអរគុណច្រើនបងប្អូន។